ម្ទេសគឺជាដំណាំមិនងាយស្រួលក្នុងការដាំប៉ុន្មានទេ វាទាមទារឲ្យអ្នកផលិតមានការយល់ដឹងច្បាស់អំពីបច្ចេកទេសដូចជាការរៀបចំដីការគ្រប់គ្រងទឹកនិងការថែទាំផ្សេងៗជាច្រើនទៀតកត្តាពូជគឺជាផ្នែកមួយដ៏សំខាន់ក្នុងការចូលរួមចំណែកធ្វើឲ្យការដាំដុះបានល្អប្រសើរអាចទទួលបានទិន្នផលខ្ពស់ការជ្រើសពូជមានលក្ខណៈសម្បត្តិដូចជាពូជសុទ្ធល្អមានប្រភពច្បាស់លាស់ពូជនៅក្នុងស្រុកពូជបង្កាត់និងផ្ដល់ទិន្នផលសម្រាប់កូនដំណាំម្ទេសគឺត្រូវតែបណ្ដុះលើថាសហើយក្នុងថាសនីមួយៗគឺយើងដាក់មួយគ្រាប់បងប្អូនបាទសម្រាប់ដំណាំម្ទេសគឺយើងភ្ជួរ2ទៅ3ដងហើយបន្ទាប់មកយើងចាប់ផ្ដើមលើករងបាទហើយមួយវិញទៀតគឺយើងត្រូវដាក់ប្រភេទ G15 15 ដែលហៅថាកែងកែងបាទបន្ទាប់ពីយើងដាំហើយគឺយើងចាប់ផ្ដើមនៅគ្របនៅថង់ប្លាស្ទិកបងប្អូនបាទគ្របថង់ប្លាស្ទិកគឺយើងធ្វើបែបនេះដើម្បីធានាថានៅក្នុងខែវស្សាគឺវាមិនដុះស្មៅហើយយើងពិបាកក្នុងការធ្វើស្មៅដើម្បីឲ្យតឹងល្អគឺយើងទាញឲ្យថង់របស់វាហ្នឹងគឺតឹងបែបនេះបងប្អូនបាទយើងអាចលើកឲ្យបានខ្ពស់ជាងនេះដើម្បីខែវស្សាគឺវាអត់ជាប់ទឹកបងប្អូនបាទហើយចំពោះខែប្រាំងគឺយើងលើកទៀបៗបដីទេប៉ុន្តែបើក្នុងរដូវប្រាំងគឺយើងត្រូវតែលើកឲ្យបានខ្ពស់ដើម្បីធ្វើយ៉ាងណាកុំឲ្យរងដំណាំរបស់យើងជាប់ទឹកបាទតើជាប់ទឹកគឺវាប៉ះពាល់ដល់កូនដំណាំរបស់យើងស្របពេលដែលយើងចាប់ផ្ដើមនឹងរៀបចំដីគឺយើងធ្វើយ៉ាងណាគឺយើងថែកូនដំណាំម្ទេសរបស់យើងបានល្អព្រោះថានៅពេលដែលយើងថែបានល្អគឺនៅពេលយើងយកទៅដាំនៅលើរងគឺវាលូតលាស់ល្អលឿនមែនទែនបងប្អូនបាទស្របជាមួយគ្នានេះដែរគឺតាមបច្ចេកទេសរបស់យើងគឺយើងជំរុញឲ្យកសិករការប្រើប្រាស់នៅជីពពួកជំនួយឬក៏ដូចជាការជំរុញនៅការលូតលាស់បន្ថែមទៀតទៅលើកូនដំណាំម្ទេសដែលនៅតូចតូចព្រោះយើងដឹងហើយថាដំណាំម្ទេសរបស់យើងគឺដីគឺបើសិនជាយើងយួរដីដែលមិនមានប្រភពច្បាស់លាស់ឬក៏យើងអាចលាយដីខ្លួនឯងហ្នឹងគឺវាខ្វះនៅសារធាតុចិញ្ចឹមបងប្អូនអញ្ចឹងតើយើងបាញ់នៅពពួកជីជំនួយបន្ថែមបាទសម្រាប់កូនដំណាំម្ទេសគឺប៉ុណ្ណឹងគឺយើងអាចត្រៀមនឹងចាប់ផ្ដើមយកទៅដាំបានហើយដែលវាមានអាយុកាលពី28ទៅ30ថ្ងៃបាទមុននឹងបងប្អូនយកទៅដាំគឺបងប្អូនត្រូវតែហាលថ្ងៃដើម្បីឲ្យស្ងួតល្អបាទហើយសម្រាប់រោងបណ្ដុះនេះគឺយើងប្រើកស៊ូ UV ដើម្បីការពារកូនដំណាំរបស់យើងនឹងពីតំណក់ទឹកភ្លៀងតើកាលណាមានតំណក់ទឹកភ្លៀងគឺកូនម្ទេសនៅតូចៗឬក៏យើងទៅបដៃហ្នឹងវាអាចខ្ទាតគ្រាប់ដោយសារតែតំណក់ទឹកភ្លៀងដោះពីលើមកបាទយើងប៉ុណ្ណឹងគឺយើងយកទៅដាំបានបងប្អូនគឺរឹសវាដោះជុំវិញដីចាស់ហ្នឹងបាទនេះកូនដំណាំដែលយើងហាថ្ងៃហើយវារឹងមាំបែបហ្នឹងបាទហើយយើងត្រូវតែរៀបចំរងឲ្យបានរួចរាល់មុននឹងកូនដំណាំម្ទេសរបស់យើងយកទៅដាំបងប្អូនបាទគឺយើងរៀបចំប្រព័ន្ធទឹកគ្របថង់ក៏ដូចជាចោះរន់វាឲ្យបាន2-3ថ្ងៃមុនហើយយើងដាក់ទឹកឲ្យជោគរងដើម្បីកាច់ចាហាយក្តៅនៅក្នុងរងបាទបន្ទាប់មកយើងចាប់ផ្ដើមយកកូនម្ទេសរបស់យើងទៅដាំជា2ជួរបងប្អូនបាទយើងដាំ2ជួរហើយយើងអាចដាំមុំជាក្រាងក៏បានដែរបងប្អូនបាទហើយមួយវិញទៀតគឺយើងត្រូវតែរៀបចំប្រព័ន្ធទឹករបស់យើងឲ្យបានល្អនេះគឺជាកន្លែងដាក់ជីបងប្អូនគឺដាក់ជីទៅដំណាំគឺយើងធ្វើបែបនេះគឺងាយស្រួលមែនទែនបាទដើម្បីជំរុញនៅការលូតលាស់យើងអាចប្រើនៅពពួកជីអាសូតក៏បានដើម្បីជំរុញនៅការលូតលាស់បាទជាងវគ្គដំណាំនៅតូចៗបែបនេះគឺយើងដាក់នៅពពួកជីអាសូតដែលហៅថាជីពពួកជីអ៊ុយរ៉េហ្នឹងដើម្បីជំរុញនៅការលូតលាស់របស់កូនដំណាំរបស់យើងឲ្យកាន់តែល្អប្រសើរបាទគឺប៉ុណ្ណឹងគឺយើងអាចប្រើពពួកបាញ់ក៏បានបងប្អូនបាទបើជាបទពិសោធន៍របស់ខ្ញុំផ្ទាល់គឺយើងប្រើនៅជាពួកជីបាញ់គឺវាស្ទុះលឿនជាងដាក់ជីគ្រាប់ជាងណាបងប្អូនហើយសម្រាប់រូបជីគឺខ្ញុំបានដាក់នៅក្នុងវីដេអូហើយបងប្អូនអាចសាកសួរនៅតាមដេប៉ូបានបាទអ អញ្ចឹងកូនម្ទេសដែលមានសុខភាពល្អហើយយើងថែទាំបានល្អគឺយើងយកមកដាំនៅលើរងគឺអត់ងាយបាត់រណ្ដៅទេបងប្អូនបាទគឺដុះស្មើល្អមែនទែនបាទហើយនឹងកូនម្ទេសរបស់យើងគឺកម្លាំងមែនទែនបាទអញ្ចឹងបន្ទាប់ពីយើងដាំខ្ទង់មួយខែជាងគឺម្ទេសរបស់យើងគឺចាប់ផ្ដើមនឹងមានផ្កាបដើបដើហើយហើយក៏មានរោគក៏ដូចជាស្អុយផ្លែដំបងដែរបើសិនជាកសិករគាត់អត់បានពិនិត្យបានត្រឹមត្រូវបាទអញ្ចឹងប្រភេទថ្នាំនេះគឺខ្ញុំបង្ហាញបងប្អូនគឺមាន Profinet ដែលយើងអាចបាញ់ការពារពពួកស្អុយឃើញកសិករសួរខ្ញុំច្រើនថាម្ទេសរបស់យើងគឺវាស្អុយតែយើងធ្វើមិនបាទនេះគឺថ្នាំដែលខ្ញុំដាក់បង្ហាញបងប្អូនទាំងអស់គ្នាគឺពួក Mongosep Metalaxyl អីហ្នឹងគឺយើងអាចយកទៅបាញ់បានជីនឈានេះគឺបោះខាងក្រុមហ៊ុនជីងប៉ាងហើយជីន Diamond នេះក៏យើងអាចបាញ់បានដែរបាទបន្ទាប់ពីយើងបាញ់ហើយគឺការលូតលាស់របស់វាគឺល្អប្រសើរជាងមុនបងប្អូនបាទនៅក្នុងដំណាក់កាលនេះគឺជាដំណាក់កាលនៃការប្រើប្រាស់ជីប្រភេទ0060ដើម្បីជំរុញនៅការលូតលាស់របស់ដើមក៏ដូចជាផ្លែរបស់វាគឺទុំស្រស់ល្អហើយនឹងផ្លែពេញទម្ងន់ផងដែរអញ្ចឹងកសិករនេះបាទម្ទេសដែលមានសុខភាពល្អគឺវាក្រហមឆ្អៅជាបងប្អូនបាទគឺអញ្ចឹងយើងប្រមូលផលទៅគឺងាយស្រួលមែនទែនដោយសារម្ទេសរបស់យើងវាអត់មានស្អុយសម្រាប់ផ្លែស្អុយគឺខ្ញុំភាគច្រើនគឺឃើញអំឡុងពេលដែលយើងធ្លាក់ភ្លៀងឬក៏ធ្លាក់សន្សើមខ្លាំងហ្នឹងគឺធ្វើឲ្យផ្លែម្ទេសរបស់យើងហ្នឹងគឺមានស្អុយច្រើនមែនទែនប៉ុន្តែសម្រាប់ដំណាំម្ទេសនៅក្នុងខែក្តៅគឺមិនសូវជាប្រឈមទៅលើជំងឺប្រមាណទេភាគច្រើនគឺជួបបញ្ហាទៅលើពួកសត្វល្អិតហើយជាពិសេសហ្នឹងគឺពពួករុយសដែលវាធ្វើការជញ្ជក់ក៏ដូចជាចម្លងនៅប្រភេទជំងឺមួយចំនួនទៅលើដំណាំម្ទេសរបស់យើងដែលយើងឃើញថារួញបងប្អូនបាទអាហ្នឹងគឺមិនមែនជាជំងឺទេវាជាពពួកវីរុសដែលឆ្លងពំពីពពួកសត្វរុយសឬប្រភេទសត្វទ្រីបមួយចំនួនដើម្បីធ្វើឲ្យដំណាំម្ទេសរបស់យើងគឺល្អហើយយើងអាចប្រមូលខ្ចីក៏បានឬក៏យើងប្រមូលទុំក៏បានដែរវាអាស្រ័យទៅលើទីផ្សារក៏ដូចជាតម្រូវការអ្នកប្រមូលទិញនៅតាមតំបន់រៀងៗខ្លួនរបស់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងវីដេអូក្នុងថ្ងៃនេះខ្ញុំនឹងបង្ហាញលម្អិតដល់បងប្អូនទាំងអស់គ្នាទាក់ទងនឹងការដាំដំណាំម្ទេសដែលយើងធ្វើអំពីតាំងពីការរៀបចំដីរហូតទៅដល់ការប្រមូលផលអញ្ចឹងបើសិនជាបងប្អូនមានចម្ងល់ក៏ដូចជាមានមតិយោបល់អីផ្សេងៗនៅក្នុងវីដេអូនេះបងប្អូនអាចខមមិននៅក្រោមវីដេអូបាទហើយខ្ញុំនឹងព្យាយាមដើម្បីឆ្លើយតបខមមិនបងប្អូនទាំងអស់គ្នាបាទបាទគឺម្ទេសដែលមានសុខភាពល្អគឺវាមានខ្ចីផងវាមានទុំក្រហមឆ្អៅបាទទេសភាពបែបនេះគឺចំការម្ទេសបែបនេះគឺម្ចាស់ចំការគឺគាត់សប្បាយចិត្តមែនទែនបន្ទាប់ពីម្ទេសរបស់គាត់មានសុខភាពល្អហើយការប្រមូលផលម្ទេសគឺយើងធ្វើស្ទើរតែរៀងរាល់ថ្ងៃព្រោះថាម្ទេសគឺចាប់ផ្ដើមផ្លែគឺវាផ្លែមានទុំមានខ្ចីមានចាស់អញ្ចឹងយើងអាចប្រមូលផលបានរៀងរាល់ថ្ងៃបាទតម្លៃម្ទេសគឺភាគច្រើនគឺវាតម្លៃល្អជាងដំណាំដទៃទៀតបើសិនជាដំណាំដទៃទៀតវាអាចធ្លាក់ថ្លៃបាទហើយគឺផ្លែរបស់វាគឺក្រហមឆ្អៅអញ្ចឹងសម្រាប់ប្រភេទពូជម្ទេសដៃនាងបងប្អូនបាទគឺវាក្រហមឆ្អៅមែនទែនហើយតំបន់ខ្លះទៀតគឺកសិករគាត់ប្រមូលផលខ្ចីបងប្អូនដោយសារតែអ្នកទិញរបស់គាត់ហ្នឹងគឺតម្រូវការខ្ចីច្រើនជាងទុំបាទគឺយើងអាចច្រកថង់ចេះហើយអាចច្រកមកថង់10គីឡូ10គីឡូងាយស្រួលក្នុងការដឹកជញ្ជូនទៅកាន់ទីផ្សារផងដែរបងប្អូនបាទម្ទេសក្រៅទៅពីយើងបេះទុំយើងអាចសម្ងួតវាលក់ស្ងួតក៏បានដែរហើយវាអាចបានតម្លៃថ្លៃជាងម្ទេសទុំនិងម្ទេសខ្ចីបាន